ជម្រាបសួរបាទអ្នកទាំងអស់គ្នាសូមជួយចុចឡាចចុច Share និងចុច Subscribe ដើម្បីជាការលើកទឹកចិត្តឲ្យដល់ឆាណែលរបស់ខ្ញុំផងបាទអរគុណច្រើនសួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំបាទទៀតហើយឌីណាអញ្ចឹងឥឡូវនេះគឺខ្ញុំមកណែនាំអ្នកទាំងអស់គ្នាឲ្យទៅលេងជប៉ុនបាទ អញ្ចឹងកុំភ្លេចបើក VPN ទាំងអស់គ្នាដើម្បីចូលទៅលេងជប៉ុនណាអូខេឥឡូវយើងចូលទៅមើលម៉ាច់ដេរបស់ជប៉ុនតើមានអីខ្លះអូខេគឺ EJ League បាទអញ្ចឹងគឺនៅពេលដែលយើងចូលទៅប្រទេសជប៉ុនគឺយើងបានម៉ាច់ដេរបន្ថែមមកពីទៀតបាទគ្រាន់មានទឹកមាត់លេបតិចអូខេតោះចូលទៅមើលតើក្នុងម៉ាច់ដេរនឹងវាចែកអីឲ្យយើងខ្លះអូខេ អូវ៉ាវអញ្ចឹងយើងទទួលបាន400 eFootball Points សម្រាប់ក្នុងមួយ match day របស់ជប៉ុនអញ្ចឹងវាគ្រាន់បើបន្តិចពីព្រោះ match day ធម្មតាហ្នឹងគឺយើងបានត្រឹមតែ200 eFootball Points នោះទេបាទអញ្ចឹងក៏ទទួលបានកាក់មាស 100 ដូចដើមដែរអូខេអញ្ចឹងនេះដល់គ្នាកុំភ្លេចបើក VPN ចូលទៅលេងនៅប្រទេសជប៉ុនផងពីព្រោះយើងនឹងអាចទទួលបានកាក់មាសបន្ថែមទៀតហើយនឹង management skill boost បាទសម្រាប់យើង upgrade manager upgrade crew របស់យើងអូខេអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាកុំភ្លេចបើក VPN ចូលទៅលេងជប៉ុនហើយស្វែងរកទីតាំងណាដែលលេងស្រួលបាទពីព្រោះបើសិនជាទីតាំងលេងមិនស្រួលទេវាអាចធ្វើឲ្យមានការរអាក់រអួលបន្តិចក្នុងការលេងឬក៏អាចជួបជាមួយនឹង null ឬក៏អាចជួបជាមួយនឹងលាក់តាក់អូខេអញ្ចឹងអរគុណច្រើនអ្នកទាំងអស់គ្នាហើយកុំភ្លេចចុច like subscribe ហើយនឹង share វីដេអូនេះផងណាហើយជូនពរអ្នកទាំងអស់គ្នាឲ្យទទួលបាននៅរង្វាន់ច្រើនច្រើនហើយនឹងទទួលបានកាក់មាសច្រើនច្រើនពីម៉ាច់ដេនៅថ្ងៃនេះអូខេអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយបាយបាយ